សូមជូនរឿងខ្មោចលងអ្នករោងចក្រសួស្តីអ្នកទាំងអស់គ្នាអញ្ជើញលោកអ្នកស្ដាប់រឿងពុតមួយជារឿងរបស់ប្អូនសុផលតោះអញ្ជើញលោកអ្នកស្ដាប់ដោយរីករាយរំលឹកដល់រឿងហ្នឹងខ្ញុំនៅតែព្រឺសម្បល់បើតោះជាវាបានកន្លងផុតទៅជិត10ឆ្នាំទៅហើយក៏ដោយ ការនឹងខ្ញុំនឹងបងប្រុសបាននាំគ្នាទៅធ្វើការរោងចក្រនៅឯភ្នំពេញម្ដងផ្លូវវែងស្រេងដំបូងឡើយយើងជិះឡានរោងចក្រទៅទេប៉ុន្តែដោយសារវាឆ្ងាយពីផ្ទះពេកត្រូវងើបទៅតាំងពីព្រឹកហើយត្រឡប់មកវិញក៏យប់ជ្រៅទៀតពួកយើងក៏សម្រេចថាជួលផ្ទះនៅតែម្ដងទៅតែសំណាងមិនល្អពួកយើងរកផ្ទះជួលជិតរោងចក្រមិនបានសោះ បែរជាទៅបានផ្ទះនៅឆ្ងាយពីរោងចក្រប្រហែលជា300ម៉ែត្រទៅវិញមិនត្រឹមតែឆ្ងាយទេផ្លូវដែលត្រូវដើរពីផ្ទះជួលទៅរោងចក្រនឹងក៏ពិបាកទៀតព្រោះការនោះគេមិនទាន់ធ្វើផ្លូវស្អាតបាតដោយសពថ្ងៃនៅឡើយទេគឺឲ្យតែមានភ្លៀងធ្លាក់ម្ដងម្ដងដឹងតែពិបាកដើរមិនខានខ្ញុំចាំបានថាការនឹងខ្ញុំនឹងបងប្រុសឧស្សាហ៍ថែមម៉ោងណាស់គឺថែមដល់ម៉ោង 8:00 ចូលទៅផ្ទះជួលគេមិនមានដាក់អំពូលបំភ្លឺឡើយការដែលថែមម៉ោង ឃើញអញ្ចឹងខ្ញុំក៏ពោលឡើងថាចុះអាត្មានឹងទៅហើយអ្នកណាមកឈរធ្វើអីនៅទីនេះបងប្រុសខ្ញុំក៏និយាយថាដើរឲ្យលឿនៗទៅវាគ្មានស្អីទេខ្ញុំមិនដឹងថាគាត់បានឃើញឬអត់ទេតែសម្រាប់ខ្ញុំគឺពិតជាបានឃើញមែននោះគឺជាមនុស្សស្រីម្នាក់កំពុងតែឈរឲ្យមុខចុះពេលដើរដល់កន្លែងនាងឈរខ្ញុំមិនហ៊ានងាកមើលទេតែភ្នែកក៏ចេះតែដៀងមើលរហូតដល់ហួសទៅ ដាហួបានប្រហែលជា5ម៉ែត្រខ្ញុំស្រាប់តែលឺសំឡេងនាងនិយាយតិចៗថាជួយផងឮតែប៉ុណ្ណឹងខ្ញុំក៏ងាកក្រោយមើលស្រាប់តែបាត់នាងអំបញ្ញមិញនោះឈឹងមិនដឹងជាទៅណាដូចជាមិនសូវស្រួលខ្ញុំក៏ប្រញាប់ដើរទៅផ្ទះជួលលឿនស្លេវទៅនាងថ្ងៃបន្ទាប់ពួកយើងក៏បានថែម៉ោង 8 ដែរតែបងប្រុសរបស់ខ្ញុំគាត់ស្រាប់តែមិនស្រួលខ្លួនគាត់ក៏សុំគេចេញម៉ោង 7 ទៅមុនខ្ញុំបាត់ទៅ ដោយសារខាងរោងចក្រគេប្រញាប់ខោអាវខ្ញុំក៏នៅបន្តធ្វើជាមួយបងប្រធាននិងមិត្តភក្តិ3-4នាក់ទៀតលុះដល់ម៉ោង 8ខ្ញុំក៏ចេញពីធ្វើការនិងបានដើរត្រឡប់ទៅផ្ទះជួលវិញតែម្នាក់ឯងគ្រាន់តែដើរដល់កន្លែងដែលខ្ញុំបានឃើញមនុស្សស្រីកាលពីយប់ម្សិលខ្ញុំចាប់ផ្ដើមព្រឺឆ្អឹងខ្នងភ្នែកចាប់ផ្ដើមរេចុះឡើងឆ្វេងស្ដាំទាំងដែលខ្លួនឯងខ្លាចខ្មោចសឹងតែគាំងទៅហើយ មានអីភ្លាមនោះខ្ញុំស្រាប់តែបានឮសំឡេងគេសុំឲ្យជួយដោយកាលពីម្សិលអញ្ចឹងល្វើយល្វើយមកពីខាងក្រោយខ្នងហើយអាកាសធាតុក៏ប្រែជាត្រជាក់ភ្លាមមួយរំពេចធ្វើឲ្យខ្ញុំស្រវាអោបដៃដែលកំពុងតែព្រឺសម្បល់សំឡេងនោះនៅតែដង្ហោយហៅរហូតដល់ខ្ញុំដាច់ចិត្តងាកមើលទៅក្រោយតែវាគ្មានអ្វីនោះទេ ប៉ុន្តែពេលដែលខ្ញុំងាកមកខាងមុខវិញបែរជាឃើញមនុស្សស្រីម្នាក់កំពុងតែឈរឱនមុខចុះហើយយំខ្សឹកខ្សួលទៀតផងនាងបានលើកដៃយឺតៗលោមកដូចជាចង់តោងខ្ញុំហើយនៅតែនិយាយដដែលៗថាជួយផងពេលហ្នឹងខ្ញុំក៏បានដាក់មេផាយរត់យ៉ាងលឿនពងវៀងចេញពីនាងខ្មោចនោះរហូតទៅដល់ផ្ទះជួល ឃើញខ្ញុំត្រហេប្រហប់អញ្ចឹងបងប្រុសក៏សួរតែខ្ញុំមិនបានប្រាប់គាត់ឡើយព្រោះនៅមិនទាន់បាត់ខ្លាចចាប់តាំងពីពេលនោះមកខ្ញុំមិនដែលហ៊ានដើរហើរទៅណាយប់ព្រលប់ម្នាក់ឯងឡើយទាល់តែមានគ្នាទើបហ៊ានទៅ